លោកជុងជុងងីមេធាវីការពារសិទ្ធិឲ្យលោកស៊ុនចន្ទធីប្រធានគណៈបកកម្លាំងជាតិបានបញ្ជាក់ឲ្យដឹងថាលោកមិនចូលរួមសវនកម្មអូតូនេះទេដោយសារសមត្ថកិច្ចមិនបានដឹកកូនក្តីរបស់លោកដែលបានឃុំខ្លួននៅពន្ធនាគារខេត្តពោធិ៍សាត់មកចូលរួមតាមលោកមេធាវីរូបនេះលោកមិនដឹងត្រូវការពារក្តីឲ្យនរណាទេបើគ្មានវត្តមានកូនក្តីរបស់លោកនៅក្នុងសវនកម្មទោះយ៉ាងណាអ្នកនាំពាក្យសាលាអូតូភ្នំពេញលោកខុនលៀងម៉េងបានប្រាប់វិទ្យុបរិញ្ញអន្តរជាតិ AFE នៅថ្ងៃអង្គារទី11ខែមិថុនានេះថាតាមនីតិវិធីសវនកម្មបានប្រព្រឹត្តទៅជាធម្មតាទោះមិនមានការចូលរួមពីមេធាវីការពារសិទ្ធិជនត្រូវចោទនិងជនត្រូវចោទក៏ដោយតាមលោកខុនលៀងម៉េងសាលាអូតូបានសម្រេចដំកល់ការសម្រេចរបស់សាលាដំបងដដែលគឺបន្តឃុំខ្លួនលោកស៊ុនចន្ទធីដោយឡែកសាលារាជធានីភ្នំពេញបានសម្រេចមិនអនុញ្ញាតឲ្យគណៈបកកម្លាំងជាតិធ្វើបាតុកម្មនៅទីលានប្រជាធិបតេយ្យដើម្បីទាមទារឲ្យមានការដោះលែងថ្នាក់ដឹកនាំរបស់ខ្លួនដែលកំពុងជាប់ឃុំទេការសម្រេចដូចនេះរបស់សាលារាជធានីធ្វើឡើងបន្ទាប់ពីមានកិច្ចពិភាក្សារវាងតំណាងគណៈបកប្រឆាំងមួយនេះនិងតំណាងសាលាក្រុងភ្នំពេញកាលពីថ្ងៃទី10ខែមិថុនាតែលោកជាមនីប្រធានស្ដីទីគណៈបកកម្លាំងជាតិបានឲ្យដឹងនៅថ្ងៃអង្គារទី11មិថុនានេះថាគណៈបកកម្លាំងជាតិនៅតែប្រកាន់ជំហរធ្វើការតវ៉ាដដែលទោះជាត្រូវធ្វើនៅទីណាក៏ដោយសូមរំលឹកថាលោកស៊ុនចន្ទធីត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីថ្ងៃទី9ខែឧសភាកន្លងទៅពីបទញុះញង់បង្កឲ្យមានភាពបឹកបោធ្ងន់ធ្ងរដល់សន្តិសុខសង្គមបន្ទាប់ពីលោកធ្វើដំណើរមកពីប្រទេសជប៉ុនក៏ប៉ុន្តែនៅថ្ងៃទី8ខែមិថុនាមេបកប្រឆាំងរូបនេះបានធ្វើលិខិតសុំទោសជាសាធារណៈមួយច្បាប់ទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតចំពោះការលើកឡើងរបស់លោកដែលធ្វើឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរដ្ឋាភិបាល